chìm rần cổ chọc sọc cục tứ chìm rư nâng ông là tham mà phiệt ở tình nghiประสบធម្មមកសង្កេតនៅក្នុងវរកៈនេះអំពីតេតិណានុប្រទានគួរ7ថ្ងៃនៃវិបត្តិយានឧបាសិកានាងចន្ទាដែលបានទទួលមរណកាលទៅកាន់លោកកំបុកគិតមកដល់បច្ចុប្បន្នគម្រប់ទី6វេលាថ្ងៃស្អែកអនាគតគម្រប់ទី7ហើយគូចៅទាំងអស់បានចាត់ចែងពុញ្ញកម្មនៅក្នុងពេលនេះឲ្យឈ្មោះថាពុញ្ញកិរិយាវត្ថុមានទានមយៈបុណ្យសម្រាប់ការឲ្យទានសីលមយៈបុណ្យសម្រាប់ការរក្សាសិលទាវទាមយៈបុណ្យសម្រាប់ការចម្រើនទេវតាវិយាវចមយៈបុណ្យសម្រាប់ការខ្វល់ខ្វាយបាបទានមយៈបុណ្យសម្រាប់ការចែកចំណែកបុណ្យអនុមោទនីមយៈបុណ្យសម្រាប់ពីការត្រីពោបុណ្យធម្មទេសនាមយៈបុណ្យសម្រាប់ពីការសន្តែពធសុធម្មសមយៈបុណ្យសម្រាប់ពីការស្ដាប់ពធនិងទឹកហេតុជុកម្មយៈការតម្រង់ទឹកហេតុត្រង់ហើយមានបញ្ញាផងការរបុនផងសរុបពីទានមយៈរហូតដល់ទី9រហូតដល់ទឹកហេតុជុកម្មយៈនេះគឺមានបញ្ញាជាអ្នកគ្រប់គ្រងជាអ្នកចាត់ចែងតែបាននៅក្នុងកម្មវិធីនេះដើម្បីឲ្យជិះជីវនរកប្រពៃដើម្បីឲ្យទឹកមាននំត្រង់គឺមានប្រសិទ្ធធម៌ទីស្ទើជ័យប្រសិទ្ធធម៌ជាបតិដើម្បីបុគ្គលរោគឲ្យឃើញខុសនឹងត្រូវក្នុងកិច្ចដែលត្រូវប្រពៃនេះតើយើងធ្វើគ្រឿងយ៉ាងម៉េចឲ្យត្រូវធ្វើយ៉ាងធ្វើសិលយ៉ាងណាឲ្យត្រូវពីវេលាយ៉ាងណាឲ្យត្រូវតែមានតែទឹកហេតុជុកកម្មទេដែលតម្រង់ឲ្យត្រូវតម្រង់ទៅបានអាស្រ័យប្រសិទ្ធធម៌ទៅតេតិណានុប្រទានដែលញាតិញោមធ្វើនេះគឺជាកិច្ចមួយបញ្ជូនបុណ្យដល់អ្នកស្លាប់ទៅឲ្យបានទទួលយកបុណ្យនោះពីព្រោះមកពីតេតិណានិងអនុប្រទានតេតិណាគឺបុណ្យណាតេតិណាគឺទានដែលយើងបានពេញល្អហើយគឺជាបុណ្យអនុប្រទាននេះគឺថាទេក៏បានមកពីឧបបត្តិប្រែទៅទេបុណ្យប៉ុន្តែយើងមិនហៅទេបុណ្យទេចំពោះពុទ្ធជនដែលរៀបចាក់លោកនេះគេប្រើពាក្យថាគឺបុណ្យដល់អ្នកស្លាប់ទៅនឹងឲ្យឈ្មោះតេតិណានុប្រទានហើយការគឺបុណ្យនេះគឺមិនកំណត់ថា7ថ្ងៃ100ថ្ងៃទេថ្ងៃណាក៏បានឲ្យតែយើងបានមកពេញបុណ្យហើយយើងឧទ្ទិសបុណ្យទៅឲ្យលោកឲ្យឈ្មោះថាតេតិណានុប្រទានប៉ុន្តែ7ថ្ងៃនេះគឺជាប្រវេណីបរាណអាចារ្យយើងកំណត់ទុកមកជាជំនឿមួយតែយើងប្រពធ្វើជាគោហែប៉ុន្តែតំបន់ខ្លះគេអត់ធ្វើ7ថ្ងៃនោះទេគេធ្វើទៅ100ថ្ងៃនោះប៉ុន្តែទៅតាមជំនឿនេះទៅតាមតំបន់គេជាប្រពៃណីប៉ុន្តែវាជាច្បាប់ទៅវិញព្រោះច្បាប់ពុទ្ធសាសនាលោកអបានក្រិតថា7ថ្ងៃ100ថ្ងៃទេឲ្យតែយើងមានលទ្ធភាពបំពេញពេលណាក៏បានដែរប៉ុន្តែបើសិនជាយើងកំណត់អញ្ចឹងក៏វាមានភាពងាយស្រួលសម្រាប់បងប្អូនដែលនៅទីឆ្ងាយដែលមកមិនបាននៅពេលសពអញ្ចឹងមក7ថ្ងៃមកតួងអញ្ចឹងកំណត់ឲ្យបានជុំញាតសិក្សាលទ្ធទាំងសិក្សាទៅបកើតចៅបកើតចៅភាសាភាសាស្ដេចថាណាត់ទីណាត់ថាសន្និសាសន្និសីនោះចឹងជុំនេះយើងធ្វើបានតែណាយើងប្ររៀបបានល្អចឹងអានេះជាគឺអ្នកប្រាជ្ញមានភាពឆ្លាតវៃកំណត់ហើយក៏បានយកជាអកមកក្រឹតតាមនឹងទៅកើតជាជំនាញទម្លាប់ហើយមានស្រួលដែលយើងបប្រតិបត្តិល្អញ៉ាំជាប្រយោជន៍ទីសេចក្តីប៉ុណ្ណេះជាសេចក្តីផ្ដើមឲ្យញោមចាប់អារម្មណ៍បុណ្យនេះគឺបុណ្យដែលយើងធ្វើសម្រាប់អ្នកស្លាប់ទៅ
ចឹងមិនមែនបុណ្យដែលយើងធ្វើសម្រាប់យើងទេបើបុណ្យធ្វើសម្រាប់យើងលោកឲ្យឈ្មោះថាជីវតមហកម្មការជំនះជីវិតការអោបស្ទើរជីវិតរបស់យើងហ្នឹងឲ្យមានភាពស្រស់បំព្រងឲ្យមានភាពឧត្តមឧត្តមហ្នឹងជីវតមហកម្មដើម្បីដែលយើងធ្វើអនុគ្រោះដល់ប្រភពញាតិឲ្យឈ្មោះថាអនុបទានកម្មឬតេកណានុបទានកម្មទីសេចក្តីខ្លឹមមកប៉ុណ្ណេះបញ្ជាក់ឲ្យឃើញថាយើងរស់គឺដើម្បីស្លាប់ទៅយោពីព្រោះច្បាប់ធម្មជាតិឬថានៅក្នុងចតុរារិយសច្ចធម្មចក្រកបវត្តនសូត្រលើរូបសម្ដែងពីចតុរារិយសច្ចនេះគឺមានទុក្ខសច្ចសមុទយសច្ចនិរោធសច្ចនិងមគ្គសច្ចពាក្យថាសច្ចនេះគឺសច្ចៈសច្ចៈនឹងពិតមែនអត់កុហកអត់ផោបអត់ខ្លែងខ្លាយទេគឺយើងមានថាជាក្រឹតក្រមរបស់មនុស្សយើងតែមនុស្សយើងទទួលបាននៅសច្ចៈទាំង4ហ្នឹងគេហៅថាសច្ចៈ4នៅក្នុងសាច់ណា4នៅក្នុងសាច់មានតែសាច់ចាក់ការពិតនៅក្នុងខ្លួនយើងនេះគឺមាន4មានទុក្ខមានសមុទយៈមាននិរោធមានមគ្គៈនៅក្នុងខ្លួនយើងតែផងសូមអត្ថាធិប្បាយជាក់ជូនកន្លែងហ្នឹងលោកអ្នកទាំងឡាយអត់បានស្វែងយល់ឬបានជួលឲ្យជួលហើយមិនតន់ជាក់ច្បាស់បានបន្ថែមសេចក្តីហ្នឹងឲ្យលោកអ្នកទាំងឡាយរឹងរឹតតែជាក់ច្បាស់ទៅក្នុងអសេចក្តីនេះកាលណាបើលោកអ្នកជាក់ច្បាស់ហើយលោកអ្នកអាចងាយស្រួលក្នុងការពិចារណាងាយស្រួលក្នុងការបដិបត្តិតែណាបដិបត្តិវាចេញជាបដិវេទលទ្ធផលល្អដោយសារយើងអនុវត្តទៅតាមវិជាទៅតាមបរិយាកាសរបស់យើងដែលយើងបានកំណត់ទុកអញ្ចឹងទី1និយាយពីទុក្ខអរិយសច្ចៈឬហៅទុក្ខសច្ចនិយាយពីទុក្ខសច្ចមនុស្សយើងសុទ្ធតែមានទុក្ខទាំងអស់ដោយកំណត់ន័យថារូបបាំងទុក្ខំកាលណាមានរូបមានទុក្ខមានរូបមានទុក្ខតែបើមានទុក្ខហើយជីវិតមានរូបនឹងត្រូវដោះស្រាយបើយើងឃើញតែរូបនឹងមានទុក្ខយើងត្រូវរូបនឹងត្រូវដោះស្រាយអំពីទុក្ខបើយើងអត់ដោះស្រាយអំពីទុក្ខនឹងទេរូបយើងនៅតែទុក្ខដដែលអត់មានសុខទេចឹងដើម្បីបដូរប្រែពីទុក្ខឲ្យទៅជាសុខយើងត្រូវធ្វើការដោះស្រាយតើយើងដោះស្រាយនៃសេចក្តីទុក្ខយ៉ាងម៉េចលោកអ្នកប្រាជ្ញមានប្រសាសន៍ពុទ្ធលោកកំណត់ថាមុននឹងដោះស្រាយទុក្ខឲ្យយើងស្គាល់ថាអ្វីទៅជាទុក្ខសិនពេលយើងស្គាល់ច្បាស់ទៅញាតិញោមស្រួលដោះស្រាយទេបើអត់ស្គាល់ច្បាស់មិនទៅដាក់ពីចំណុចណាហើយបញ្ចប់ពីចំណុចណាទេដូចញាតិញោមគូវាគូអញ្ចឹងញាតិញោមបើខ្វៀលគូអត់ស្គាល់គូយើងមិនខ្វៀលយ៉ាងម៉េចអត់ទៅខ្វៀលយ៉ាងម៉េចមិនស្លំគូគេទៅគូឯងទៅស្គាល់គូសិនបានគឺខ្វៀលគូបានយ៉ាងណាមិញរូបយើងមានទុក្ខតែទុក្ខយើងមានរូបនោះរូបទុក្ខនៅក្នុងរូបយើងមានស្អីខ្លះណាមានស្អីខ្លះនៅក្នុងនោះលោកកំណត់មានដល់ពីកដល់ពេលយើងសង្ខេបធំសល់4ក4កនេះលោកអ្នកអាចមើលឃើញមានជាតិពីទុក្ខជាតិពីទុក្ខជាតិពីទុក្ខជារៀបទុក្ខជាតិពីទុក្ខមរណៈទុក្ខបើយើងនិយាយសង្ខេបជារៀបជាទីមរណៈបើយើងនិយាយពីខេមរៈជាតិរបស់យើងភាសាខ្មែរយើងកើតចាស់គឺស្លាប់បើយើងញោមស្លាប់នឹងថាជាតិជារៀបជាទីមរណៈអានោះបល័យបើខ្មែរកើតចាស់គឺស្លាប់ហ្នឹងហើយអញ្ចឹងអាកើតចាស់គឺស្លាប់នេះលោកបន្ទុកដ៏ធំមិនទុកតូចទេណាទុកធំទៀតទុកក្រៅពី4នឹងទុកតូចទេប៉ុន្តែ4នេះគឺធំហ្មងសោកសៅសិតសួរប្រត់ប្រាំងទុកតូចទេប៉ុន្តែអា4ហ្នឹងធំហ្មងគឺធំមិនបានលើធំជាតិកំណើតនេះប៉ុន្តែកំណើតញាតិញោមមើលទៅអត់ទុកទៅវាជាធម្មតាមើលដោយម៉ៅសិកាខូសាច់ភ្នែកធម្មតាអញ្ចឹងដូចមិនមែនជាទុកកើត
dùng ca có dùng sờ bài chất chụp liền nè trên khai trên ngay ấy chụp liền sờ bài ở những ca cuối cùng ở nơi đây vô hai thằng ca nó như kiểu sập của mình thì ta phải tra hàng phí phải nhà chặt khô phải nhà chặt khô mơ khơi nó thằng ca rất nhiều tổ đặc biệt dân chỉ phải thôi chân mang sợi chặt khô đấy chơi như kiểu sập của mình thì ta phải tra từ đây biết nhiều ta phải tra nên này mới thật phải traรู้យើងអត់តមានបញ្ញាព្រោះយើងជាប់ដោយនៃរបស់យើងជាប់ដោយអវិជ្ជាតណ្ហាឧបាទានដល់ពេលអញ្ចឹងមើលឃើញទឹកឲ្យទៅឃើញជាសុខទៅវិញគេដើរទៅច្រាស់អញ្ចឹងយល់ណាទៅច្រាស់អញ្ចឹងដើម្បីអីដើម្បីទាអវិជ្ជាតណ្ហាឧបាទានចេញពីប្រស្រ័យភ្នែកយើងទៅជាបញ្ញាចក្ខុទៅគេនោះមើលឃើញច្បាស់ហ្មងឲ្យព្រមល្មមទទួលថាអូជាតិហ្នឹងវាជាទុកពិតប្រកបមែនឥឡូវសូមបង្ហាញជូនលោកអ្នកទាំងឡាយតើជាតិហ្នឹងយ៉ាងម៉េចព្រោះយើងនិយាយចាប់ពីក្នុងគួរមកវាទុកប្រមាណខែរហូតដល់យើងប្រសូតចេញមកនឹងនិយាយជាល្អិតបន្តិចតើយើងគិតថារូបវិវត្តនាការឥឡូវយើងកើតមកដល់ជាតិនោះស្ថាបនាឲ្យយើងធំធាត់ពេញកម្លាំងមែនតើ25 26ចាប់អី25 26 30ចឹងជាតិនឹងលែងស្ថាបនាក្រឹតតំណឹងធំធាត់កម្លាំងមន់តដល់26មិនបានទៅធំធាត់ហើយមានកម្លាំងហើយសារយើងត្រូវបំពេញបំពន់រាងកាយរបស់យើងហ្នឹងបំពេញបំពន់ជាតិហ្នឹងជាហូរផែក្រំតែព្រលឹមឡើងដល់វិញលោកមុខនេះត្រូវតែបំពេញបំពន់រាងកាយរាល់ថ្ងៃហ្នឹងអ្នកខ្លះខ្វល់ខ្វាយរហូតដល់គេមិនយូរក៏មានដែរគិតថាត្រូវធ្វើម៉េចបានអាហារហូបចុកញោមគិតថាអាហារ3ពេលមិនគួរមនុស្សប្រឹងប្រមាណទេប៉ុន្តែគិតថាបើកាពះត្រូវការអាហារ3ពេលប៉ុណ្ណឹងសម្រាប់មនុស្សម្នាក់មិនអីទេប៉ុន្តែញាតិញោមមានកាពះ2 3បញ្ចប់ទៅទៀតនោះមានឃើញទេតែញោមថានៅម្នាក់ឯងអត់មានក្តីសុខតើមានគ្រួសារហើយបើគ្រួសារណាអត់កូនក៏មិនទាន់មានក្តីសុខតើតែមានកូននេះបានមានក្តីសុខមានគ្រួសារខ្លះអត់កូនតើលោកដាក់ខ្សាច់ដាក់កថាស្រោចទឹកឲ្យទៀតណាលោកស្រោចនេះក៏មានអត់កូនព្រោះលោកអត់មានកូនស្រេចទេអានោះបញ្ជាក់ជូនខ្លីអញ្ចឹងគាត់តើពីកន្លែងហ្នឹងមកថាអញ្ចឹងទីមកលោកខ្ញុំថាមានប្រពន្ធមានកូនជាសុខប៉ុន្តែប្រហែលបុគ្គលលោកថាវាជាទុកវិញឯងទុកមិនទោះបីតែរាងកាយឧបាទានខណ្ឌទុកការប្រកាន់កាយរបស់យើងខណ្ឌ5ហ្នឹងវាជាទុកបាត់ទៅហើយហ្នឹងជាទុកបាត់ទៅហើយហ្នឹងហើយយើងយកខណ្ឌ5ដោះស្រាយមួយថ្ងៃ3ពេលប្របាក់លោក2ពេលចង់ប្របាក់ដាច់បាយម្ដងមកលោក3ពេលទៀតជួនកាលមក7 8មីឆាទៀតវានឹងឡើង4ពេលទៅលោកហើយដោះស្រាយបញ្ហាខណ្ឌមួយប៉ុណ្ណឹងញោមថាវិសុខវាទុកណាស់ទៅហើយតើញាតិញោមយកខណ្ឌ5ទៅជាប់ជាមួយខណ្ឌ5ទៅទៀតវាឡើង10អញ្ចឹងទុកវាឡើង10ធ្វើយើងគិតខ្លីៗហ្នឹងណាដល់ពេលខណ្ឌ5បូកខណ្ឌ5យូរនេះវាចេញខណ្ឌ5មកទៀតបើសិនបានត្រឹម3ទៀតវាប្រហែល5 10បូកម៉ែឪ10ទៀតវា25អញ្ចឹងអត់មានពេលគេញ៉ាំមានពេលសំណុកទេយោវាជាຕົកទេណាអានោះដើរប្រច្រាស់ទិញអញ្ចឹងប៉ុន្តែញោមឃើញគេអត់មានប្រពន្ធមានកូនទេណាមនុស្សមានបាបប្រកម្មមនុស្សអត់ល្អតាមពិតតែអរិយបុគ្គលលោកកំណត់ថាមនុស្សអត់មានការជាប់ជំពាក់អញ្ចឹងគឺជាបុណ្យណាគឺជាអត់មានកម្មទេមានបុណ្យមានបុណ្យគេថាបើសិនជាយើងអត់មានគ្រួសារអញ្ចឹងទៅចាក់ទៅពិបាកមានកូនទៅចាំស្រួលហ្នឹងប៉ុន្តែញាតិញោមពុទ្ធបរិស័ទតើមានកូនហ្នឹងវាជួយមិនខ្លះមិនចេះសួរសំលួយអញ្ចឹងជួយបានអីខ្លះជួយពិបាកទេញោមជួយពិបាកទេកូនតូចទុកតូចកូនធំទុកធំហ្នឹងហើយបើវាធំទៅវាធូរធៀងអីទេតែវាធំទៅមិនធូរធាវាពិបាកវាជន់គោយើងលៀនឥឡូវយើងថាយកមកពឹងកូនមកញ៉ាំគេថាពិបាកដាច់ពូមិន
tay cúi mày đã ấp miên thôn thiên của các cô sang kia ở thì họ hay là anh mà cái lương này hay do thọ nó một cái thằng mấy cái thọ ấp miên của con miên cô nó mà nó miên ba của cam miên ba mấy tôiไปcáiปีเด็กการไปสมาสัมพุทธเราทำเอาแต่อันนั้นหล่ออันนั้นบนยืนในยังอัดมินการจอยจุดเปลี่ยนอย่างนอนจุดเปลี่ยนคงยืนซึ่งไปแต่ครูยืนมวยตุ่มงุนหาตะกโลสมรู้หรือดอกครูเอ็มจอนกอดโผล่ปฏิโยบไปบุญน่ะเราเนี่ยนี่เรามองที่เราตะดาวตะนาหมูที่โยมละใส่สับน้ำmấyตอนมาเราเลยจะเป็นหมดเอาก็นั่นมาอยู่cách lưỡng xét cách ô lưỡng chào vậy đấy nên mà tiền ngày trong bị gạt thì hó tầm bây vô thang hay tầm bây ăn dân mơ khơi từ sốc mơ được khơi từ tục mới ăn chặt nề giờ chân tiền thế này chân tiền mà quý trong thang chia thì tục nó cứ ba kia là khăn tục nó cứ trong những cái tí cá và căn luôn tục nó bán vì cái tục vì nhận vô họ cá và căn luôn tục thì chắc ban được không phải lấy nó nè lúc thà squat luôn hay ở trước mắt bạn học bài nhà hàng và squat luôn hay mình sẽ bắt đấy cứ dịp một phút này bài nhà hàng mình chẳng sớm luôn xưa thà ta đi squat luôn dân hai ở đây nè squat luôn hai ở đây và squat luôn học bài nhà hàng và squat luôn như kiểu bài nhà hàng xây cái kiểu bài nhà hàng tiếp tục này tiếp tục chia râu khi chừng ngừng chẳng làm bài score luôn ấy râu chừng ngừng bây giờ mình score rốt nên chừng ngừng nên râu luôn tại ta mà ti lấy nó đồng đấy lấy ông tha ta ở cái tức luôn được sao mà lấy ông tha tạ với bàn này nhưng người bàn nó còn hai tạ thì dễ bí room là hai cái tạ này đối tạ đấy chia tạ nó như cái bánh cái khánh cùng nô pram miền ru về từ lý sanh nhá sang khác việt miền pram này đấy pram đó prasama samput ban cùng nắp chờ cho thá cao tháo rồi lật từ với cái thao mà đà ban được đôi khi sasna đôi thắt óc đấy người dân slap hơi sâu này slap hơi cao thiệt để vì nhiên nó ắt sâu này vì nhiên cái cùสำหรับประเทศสามประเทศปัญหาน้องผู้ปกครองศาสนาโลกาวิญญาณก็เศร้าเลยวิญญาณก็อ่อนเลยปัญหาเหตุการณ์ที่ต้องเป็นไรปัญหาอ่อนต่างออกเศร้าอย่างไรยิ่งยิ่งครูนี่แผลมันสอบแผลมันยิ่งสั่นครูนี่หกอันนี้อ่านว่ามาร้อยมวยโลมาโลอัตตาเนี่ยอันนั้นคือchỉ bắt bàm mặt là đấy từ lúc với tự nhiên thành nhà sang khai vị hiền ta ở đây tới chỉ lúc với tự nhiên thành nhà sang khai vị hiền như xu chẳng bây giờ ở vì cả là nó như là nó tới giờ mày vì cả thao là nó tới giờ mày ở đây chính vì cả sân cái rú cứ sống đang giờ rú để miến mà hai khu rú muốn nó có party rú về buồn anh này còn như vậy tới tại đây được cho là tầm mạnh nhé vì vậy thì chơi rồi cái vậy tháng ca nó thấy được cho ở cung chu kia đó như ban chiếc rùm hơi rùm nó như ca nó tới mò ca ta tới hà ở miền hà ở ruve rùm được rồi sập pe sập tá rất thích cả cái miền rú sập từ lại miền rú tới tết ở nhà sai hà nhận vô bạn hô bà hát lạp à sạp bờ bờ nhiều đấy rồi bây giờ trong tây ở bên là hai happy mà đáy có luôn đấy ở những luôn trên mơ hô bà hát có slap đấy chân cả ta là hát có slap ít ở đây là hát được liền nó luôn nó cứ chia tu ấy tu nhiều tu ru tu chật mà chật đây ru nó cứ chia ru nó này tại mà đỏ còn bên đây chỉ là bỏ nó ru cứ chia ru từ đại nó pe về từ này về cái chế tôi chế tự sắc về từนี้ใส่nhá sang khả bày nó chế tôi chế tự sắc chế tự sắcใส่cái chế tự sắc nó cứ ca lại từ mùi chân bạn này chia giảm lúc bậc thiên này chân bạn này thang aoอยู่qua lấy mùi bạc từ mùi thiên nó từ bạch cách đây mà đỏ lấy dân vậy tham về từนี้
វេទនាគេប្រែជាខែមរៈពិសាគេប្រែទៅស្ទើយនោះពិសាស្ដាច់ពិសាលោកឆាន់ពិសារៀបហូបពិសាសាស៊ីអីចឹងទៅនឹងវេទនាមានកាយស៊ីជាសុខស៊ីជាទុក្ខរូបវេទនាទុក្ខវេទនាសុខវេទនានេះបរិភោគជាសុខជាទុក្ខតោះតែប៉ុណ្្នឹងឯងដល់ណាយើងរហូតដល់ថាដឹងផ្អែមដឹងប្រៃដឹងហឹលតែប៉ុណ្្នឹងឯងអត់មានអីទាំងអស់វាជាទូចិត្តសឹកវាអត់សម្រេចអីទាំងអស់តោះតែកំណត់ថាវាផ្អែមវាប្រៃវាហឹលវាយូរវាខាប៉ុណ្្នឹងវាសោយប៉ុណ្្នឹងតែប៉ុណ្្នឹងឯងស្គាល់តែប៉ុណ្្នឹងអត់ស្គាល់តែវេទនាណាវាគ្រាន់តែជាការបរិភោគទៅប៉ុណ្ណោះជាការសោយទៅប៉ុណ្ណោះឯងកំណត់ន័យទៅប៉ុណ្្នឹងអត់មានលឹះហ្នឹងទេព្រោះវាជាចិត្តសឹកអត់អាចធ្វើអីកើតអត់សម្រេចអីកើតត្រង់កំណត់ន័យថាផ្អែមប្រៃទៅប៉ុណ្្នឹងឯងឆ្ងាញ់មិនឆ្ងាញ់ទេប៉ុណ្្នឹងឯងឆ្ងាញ់ណាស់អត់ឆ្ងាញ់ណាស់អីហ្នឹងណាហ្នឹងទៅហើយទៅពេលសញ្ញាគឺសព្ទទៅគេប្រែមកថាគ្រឿងសម្គាល់ថាក្រហមលឿងគាត់ទៅក្រលឿងសអីយ៉ាងកំណត់ហ្នឹងប៉ុន្តែមានប្រទេសខ្លះដូចថាសញ្ញាហ្នឹងវាជាអ្នកសម្រេចកិច្ចថាចេះមួយចេះពីរអីចឹងទៅសញ្ញាសម្គាល់ចឹងប៉ុន្តែវាអត់មានសម្រេចអីទេវាអត់មានសិទ្ធិសម្រេចអីទេវាជាកិច្ចតែសឹកតែប៉ុណ្្នឹងឯងហ្នឹងហើយសង្ខារដូចគ្នាគេអត់មានសម្រេចដល់វាតាក់ឯងចឹងមកសម្រេចចិត្តទេរីឯគឺរឿងសម្រេចចិត្តគឺវិញ្ញាណទេឧបមាថាយើងនោះផ្ដាច់ចឹងមកផ្ដាច់ហ្នឹងមិនផ្ដាច់នេះខ្ញុំឈឺឯដៃឈឺដៃហ្នឹងមកឈឺទេចិត្តនេះឈឺប៉ុណ្ណឹងមិនចឹងនិយាយកាន់តិចឥឡូវរួមមកវិញថាវេទនាសញ្ញាសង្ខារវិញ្ញាណនេះវាជាទូចិត្តកិច្ចការឡើងដោយការឡើងដោយសារតែផុសសាច់ប៉ះពេញគ្នាទៅវាការឡើងទៅផុសសាច់ហើយផុសសាច់ហ្នឹងដល់បូកជាមួយនឹងអតីតកម្ម3ទៀតគឺឧបាទានការឧបាទានការឧបាទានកម្មឧបាទានកម្មមួយតណ្ហាឧបាទានកម្មបូកអតីត3ទៀតឲ្យសម្រេចកិច្ចមួយហើយវិញ្ញាណនេះគឺជាចិត្តប៉ុន្តែខ្លះគេហៅចិត្តខ្លះគេហៅវិញ្ញាណព្រោះឈ្មោះចិត្តច្រើនណាមហត្តយៈក៏ចិត្តអីចឹងណាមហត្តក៏ចិត្តវិញ្ញាណក៏ចិត្តទាំងអស់នោះទៅចិត្តប៉ុន្តែយើងดูវចនខណ្ឌមួយណាក៏បានគឺជាចិត្តហ្នឹងឯងចិត្តហ្នឹងក៏រលត់ដែរញោមនៅពេលដែលយើងបានសញ្ញោចនៈពុតប្រឡោយអស់កិលេសទៅចឹងបានតែវិញ្ញាណនៃបរិសន្ធិទៅដែរលោកអ្នកប្រាជ្ញព្រៀបដូចជាផ្លែដូងយើងនឹងផ្លែដូងដែលយកដូងទុំបើញាតិញោមយកទៅដាក់កន្លែងណាវាដោះវិញប៉ុន្តែដូងទុំហ្នឹងញាតិញោមយកទៅចម្រាញ់ឲ្យទៅជាប្រេងដូងហើយយកប្រេងដូងទៅដាំយកទៅវិញចឹងបុគ្គលដែលបានទៅប្រឡោតអស់ទៅលេបរិសន្ធិគេដែរហ្នឹងចឹងពីចិត្តជួយញាតិញោមពុទ្ធបរិស័ទហ្នឹងចឹងហ្នឹងយើងញាតិញោមមើលកន្លែងហ្នឹងឥឡូវលោកអ្នកប្រាជ្ញឲ្យកាន់តែច្បាស់លោកធ្វើសេចក្តីប្រៀបធៀបឲ្យញាតិញោមបានដឹងតើខណ្ឌ5នោះជាស្អីលោកប្រៀបធៀបចេះរូបមានសេចក្តីប្រៀបធៀបនឹងក្រុមនៃពពុះទឹកវេទនាមានសេចក្តីប្រៀបធៀបនឹងក្រពេញទឹកដែលប៉ោងឡើងព្រុសសញ្ញាមានសេចក្តីប្រៀបធៀបនឹងផ្ទៃបណ្ដាគោលសង្ខារមានសេចក្តីប្រៀបធៀបនឹងដើមជេរវិញ្ញាណមានសេចក្តីប្រៀបធៀបនឹងអលវិញ្ញាអ្នកប៉ាមទេណាញោមញាតិញោមបើនិយាយថាស្អីទៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណញាតិញោមមិនស្គាល់ទេបើនិយាយពីដុំនៃពពុះទឹកញាតិញោមស្គាល់ក្រពេញទឹកញោមស្គាល់ថ្ងៃបណ្ដាគោលញោមស្គាល់ដើមជេរញាតិញោមស្គាល់ហើយកលវិញ្ញាញាតិញោមស្គាល់អញ្ចឹងខណ្ឌ5វាមានន័យដូចនោះឯងអញ្ចឹងឥឡូវអាត្មាទាញគ្រឿងឧបមានេះបញ្ជាក់ថាជាគ្រឿងមួយសម្រាប់យើងត្រេះរិះថាមិនរូបរាងកាយយើងហ្នឹងប្រៀបបីដូចជាដុំនៃពពុះទឹកតើដុំពពុះទឹកហ្នឹងមានសភាពលក្ខណៈយ៉ាងណាបើយើងនិយាយពីសភាពលក្ខណៈនៃដុំពពុះទឹកវាអត់មានន័យទេវាអត់មាំទេវាអត់ក្លិនទេយោឧទាហរណ៍ថា
រលកនៃសមុទ្រដែលបក់បោកទៅចេញពពុះទឹកប៉ុនផ្ទះប៉ុនភ្នំយ៉ាងណាក៏ដោយគោវាត្រូវក្តៅវាត្រូវរបស់រឹងត្រូវខ្ចប់បែកទៅប្រទេសមែនទេយោរូបយើងក៏ដូចគ្នាដែរដកបអាវចេញដកស្បែកចេញដកសរសៃដកសាច់ឈាមចេញដកសរសៃចេញនៅសល់កំណាត់ឆ្អឹង300កំណាត់នូរ៉េល300កំណាត់ឆ្អឹងហ្នឹងវាត្រូវក្តៅត្រជាក់ទៀតវាទៅរបស់សូនទៅទេអត់ឃើញមានទេអត់មានទេហ្នឹងដុំពពុះទឹកឯងដុំពពុះទឹកហ្នឹងហើយទី2វេទនាវាស្ក្រីប្រៀបធៀបនឹងក្រពេញទឹកដែលឡើងព្រួយណាក្រពេញទឹកឯងវាឡើងញោមមើលក្តាមត្រីមើលត្រីឲ្យដកដង្ហើមឡើងព្រួយអញ្ចឹងនេះច្រើនណាចេញជាប់ពួកគ្នាប៉ុន្តែឡើងមកដល់ត្រូវលំហវិញបែកអស់ទេញោមចឹងដូចគ្នារាងកាយហ្នឹងយើងបរិភោគឆ្ងាញ់ក្តីមិនឆ្ងាញ់ក្តីក៏នៃការត្រត្រង់ទៀតឲ្យយើងដើរដកដង្ហើមរស់ត្រត្រង់កាយតែប៉ុណ្្នឹងឲ្យវាទៅអស់ចាណាកុំអស់ចាអ្នកណាមហូបអាចារ្យ$20គាត់គាត់ដល់ត្រត្រង់ទៀតដដែលហ្នឹងបន្ទោបងដែរសាច់ពៅអីធម្មតាណាវាមិនលើហ្នឹងវាកំណត់ចឹងយើងយកខ្លះចូលមាត់ស្ងោលើប៉ុន្តែខាងក្រោមបាយជាមួយទឹកសៀវមើលមាត់នេះមើលជាអារម្មណ៍នេះនៅតែទឹកសៀវអាដែរលើមានអីអានឹងវាអប់រំចិត្តវាជាធម្មតាចឹងទីមកវាបរិភោគប៉ុណ្ណឹងហើយឲ្យលើនឹងស្ដេចក៏បរិភោគបាយប៉ុណ្ណឹងរៀបក៏បរិភោគប៉ុណ្ណឹងឲ្យផ្ញើដូចទៀវយ៉ាងណាក៏ប៉ុណ្ណឹងវាអត់ឲ្យមានលើហ្នឹងព្រោះមនុស្សដូចតែគ្នាមានអីលើគ្នាណាប៉ុណ្ណឹងប៉ុន្តែមើលមកបែបមើលពីបណ្ណានិយាយពីខុសមើលអីទៅប៉ុន្តែពិតបញ្ហាមួយទៅគ្នាទៅនឹងក្រពីទឹកពុះវាឡើងច្រើនយ៉ាងណាដល់គោវាយករួមស្លប់ដូចក្មេងលេងទឹកទមូបាញ់នៅពុលពុះនិយាយពីពពុះពពេញតើតែលំហក្តៅរឹងខ្ចប់បែកខ្ទេចទៅបងរាងកាយនេះគ្នាអត់រាងកាយឯងទទួលយើងមកពុកឲ្យស្អីក៏ទៅតែរួមដែរដូចគ្នាអញ្ចឹងហើយសញ្ញាមានសេចក្តីប្រៀបធៀបនឹងថ្ងៃបណ្ដាលគូញាតិញោមមក12ថ្ងៃអីមក12កន្លែងឯពីថ្ងៃក្រោយហ្នឹងក្តៅខ្លាំងគេហៅថ្ងៃបណ្ដាលគូហ្នឹងញាតិញោមមើលទៅមានអារម្មណ៍ព្រៀកដូចសបុកលាយហ្នឹងមែនអត់ញោមឲ្យកំណត់មួយណាថាមួយណាអត់បានទេវាជាប់គ្នាដូចសបុកលាយអត់ពិតប្រកបទេចឹងមកសញ្ញាសង្កត់ថាក្រហមមិនពិតប្រកបទេមានអីទៅខ្មៅវិញអត់ពិតទេឃើញទេហើយយើងមិនទៅប្រកាន់នេះកើតរីឯវិញតាមសង្ខារដូចតាមជេញាតិញោមឃើញ70គីឡូ80គីឡូហ្នឹងគ្រាន់បើដូចតាមជេពីផ្លែធ្លាក់ជាវយកផ្លែចេញហើយតាកៅហ្នឹងវាធំមកអូហើយជំនឿខ្លឹមច្រើនហ្នឹងទៅបោកចូលបោកឡាអត់មានខ្លឹមជេចាលីងរាងកាយនេះបោកអត់តែលីងទេមកអត់មានទេវិញ្ញាណមានសេចក្តីប្រៀបធៀបនឹងកលមីយាស្អីគេញោមកលមីយានឹងពុតវត្តនិយាយមកញ៉ោហ្នឹងហើយនឹងអានោះកលមីយាចិត្តរបស់យើងដូចគ្នាយ៉ាងហ្នឹងហឹកចេះថ្ងៃចុះមានអីពិតញោមបើគេសន្យាថាបងស្មោះតែអូនមួយកុំជឿក៏អត់ទេគ្មានទេបន្ធុយជន់កលមីយាទាំងអស់មែនអត់ញោមអត់ជុំបីតែខ្លួនឯងខកខ្លួនឯងថាបើដោយសារអីបានទៅក៏មានអីវាជាកលមីយាបើគេថាស្មោះមួយជីវិតក៏អាចជឿអានឹងកុហកឲ្យបោកវិញអត់ទេវាជាកលមីយាចិត្តតែពីអញ្ចឹងពីមកយកឃើញបញ្ញខណ្ឌហ្នឹងអញ្ចឹងទីសរុបមកវិញថាតើញាតិញោមស្គាល់ខ្លួនឯងនៅខ្លួនឯងជាស្អីមើលញោមខ្លួនជាស្អីចិត្តទឹកដីលើខ្យល់ហើយញោមថាអីទៀតស្រាប់ប៉ុណ្្នឹងស្គាល់ខ្លួនឯងនៅបើអត់ស្គាល់ទុកទៀតហើយទីមកវិញខ្លួនគឺមិនមែនខ្លួនអត្តាគឺអនត្តានេះណាអត្តាខ្លួនអនត្តាមិនខ្លួនចឹងខ្លួនគឺមិនខ្លួននេះនៃចំមួយហ្មងខ្ញុំគឺស្ដីបត់ពេញមក
luôn men luôn tapi dương hạt luôn men luôn cái ấp chưa mất bờ hào phục lô là chỉ ngô muốn thầm mẹ mẹ này lý kỳ sắc chỉ một cố là hiện cầm nắp phải nhặt cũng giống nắp cả cô bô chết tá còn nắp chết tá nắp chết tá nè chết tá nắp bạc là mắt yên bò là mắt yên khác chết tá tập về được nông bò là mắt nông khá sâu đặc biệt đây rất sâu đấy anh biết đấy anh biết sắc biết một cô này bao sâu nữa như thế còn là cái tâm thế nó rồi đi từ bên như này thì vậy chẳng khi mà với thà được bây giờ dùng score luôn anh trong thả luôn mình chia là bọc luôn cứ sốc tầm mỏ sốc pin tầm hơn mà nó bây giờ dùng score thả luôn mình chia là bọc luôn nơi pin được ai nhô mình độ tránh trong pin của ba tiền mà độ khóc mà độ tránh pin luôn đó độ pin ca và căn luôn á lấy và căn thằng anh chứ đấy lấy căn thằng anh còn ba anh và xa anh ở xa đi đây hả mình này nâng cho nhau có score dần và cái score cái độ bảng này vì nhận nhau độ bạn mình còn phát mình đi khá mình còn score luôn này để chân nhận nhau hát score luôn này nữa hát score luôn này không phải căn biết là không phải căn đó nhân này hả nhân này hả riêng nhà đặc tế từ riêng là bọn nhà đặc tế riêng dương khi là bọn riêng dương còn nọt này dần chân không ao như được cho ăn riêng nhà đặc tế sợ anh phê từ thao tự đi trong người ta buộc cô để phương bài ta cứ buộc cô lớn tự cô bài nâng tơ đây chẳng tơ tự đi còn ở sát á còn ở sát còn ở chùa và bây giờ nhung lấy sát chắc như nhung sẽ luôn bóng lấy ai luôn bóng lấy bay như tờ bóng lúc nãy thằng lái để hiếp cho sát riêng mà đã đặc tế trơn dễ bị bay như dễ bị sát dễ bị cây mình đuốc sắp bay sắp giang rồi lên tất cả mình xòm tê mình cua tê như mình thấy đấy thôi chân mình thấy đấy như mình xòm tê mình đừng mình xòm đó mình đảo mình xòm mình thấy mình cua mình xòm mình tới đấy một bay một buồn vật vật đấy rồi bây giờ tốc độ cái đấy nó bay như ta nó xòm hơi hay phải chạy vào cái tập tay và nó tiên từ cua vào kia chân hơi ai hơi nâng ngày xòm hơi tới hơi nhưng mà bây giờ đọc chẳng thấy dân sao cái phát tiên sẽ đây mà biến thành kìa như thế từ đây là luôn bỏ dư nó này luôn gạt tôi xạ bọc luôn hay đó phần năng hay nhân vô phát không bật đọc phải ảo nhưng luôn hay năng tì nước đọc phải là tì nhân vô nên khơi nhận chất khang phát có những nhiệt ban đích trần này như trần này Isa từ tục đủ cái bao nhiêu cái đi miếng là sao họ xí lúc bị sao miếng đấy đi miếng là sao cấp kinh cái đấy cho nên cái chứ nè nè cho nên nó như vậy cho nên nó cái cái đấy bao nhiêu cái mình bon là nó đi cái ba đó dần phân prasama samput nó bùng liên hà anu từ điểm này kia bon sầm rai pi cả trai ô bon này là trai ô bon là tây man bon này cho nên đây tham gia các kháng cổ si miền man miền Nam hôm nay có dương Tây Ô đó ở những man bồn này man bồn nó bây giờ nhôm như nè cái miền man dân các anh không cái anh cái các tập luôn này nhỉ cái đấy các tập luôn này miền man này bàn bạc tập luôn này là kia có cái đông miền này là đây đấy khác bồn như cho nhôm nữa không tao phải chặt lại nâng khơi thì miền man tôi chỉ chỗ si đây đây cái thứ cái từ cái miền man Tây Ô đóสบายđó bạn bồn dương đấy nâng ăn mù từ đi bị hiện đấy nhá bài chăm sẽ ăn mù từ đi trên sao thu cái khơi miến như nhôm tây ôn cái miến anh cứ xa thu đây đây rồi nên là bài chăm ăn mù từ đi này đó bài chăm cái chay ao ấy bài chăm cái chay bồn ơi không phải cứ cái tây ô vô một ai đó vì phải trong bài chăm cái ao nữa vô nó tây ô đấy vô tất nó là với được cu tây ô bàn bồn nâng tim mà quý thà luôn ấy nơi con khá mình bán luôn này bơm bạn luôn thế chú công bậc căn p cùng sam p cùng chui p cùng tăng p cùng thu p cứ cái đó mày chơi vào đây một tiền nâng sao vậy
cả là hơi luôn ai kia là còn mình mấy luôn kia mà chỉ để bật tia nên cả đó lại thằng chấm vô đó cái vô được học cái sẽ sau pe và cái tí tôi cũng không mà ta ai luôn pe nè vô hết vô cái chết chắc con là gì trở nè có vô thì hai ngon ai chụp nó mới tầm án ở dân vô thì hai người muốn ra xong thì hai hết mà rồi cái chui mình tin ái tha nay bỏ gì nó như việc băng việc bật ở đây bị giết tâm hà ba tiền chẳng á việc bật ở năng là nó sự mất thì cái area sạch chặt nó người hai thì nó ới cả tục cho những dung squam mê này squam mê bia dung squam mê bây giờ phải chỉ cần đây nó như những squam mê nó bên nào bị chi còn là hà ông ba tiền anh dùng mê thì nó bay lên nhở bay tất nhiên nó là sự lưu su thả vay tới chia bị chi con là hà ông bà tiền lấy gì chia muôi chia nhôm có tham hư là rất là ngon mi đó chia dân bạn chia sổ bộ đi con té chơi bộ phía chia đấy như vậy mình đừng mà mắc hết gì con đó ông buồn mình đừng tốt mình đang hai đời mà càng tốt mình đang tìm một rốt nắng đi lại một lọc tục mình đang ngặt buôn đó này mình đang ngặt nào chi này đang thiệt như nhận vô mỏ ngay miền một con slam chân nè thịt hàng thịt ấy đó ăn bơi chui đi thịt thom mà đá đôi thịt thom mà đá chứ đấy đi theo luôn đây ăn cái slam chứ đấy nâng thịt thom mà đá anh nào bị chia có là bây giờ vô đăng lại đấy nhưng vô mà chui mình ai bị chui ở xa đưa bị cha là na ra muôn mình đo như nguyên muôn của mình đo nguyên như nguyên chứ á nó như vô mình chui vào để lắp ập mà chui vào nè người ta mưa khơi mưa đằng chẳng là mưa khơi mưa đắng là sao bị chì nhưng vì mưa khơi đã bị chì chỉ mà là buồn già nè nhiều buồn già nè đó là họ là mặt đăng tục như làm chia muối nhiều là vì cái là mặt đăng mà mặc cái nhung trăm từ mình đấy mình đăng mường khơi như thế mường khơi mà làm chi là mường khơi mà thế nè ấy tâm là hà cái pre mong tha trầm lòng thì phải nó clean tâm hà nó clean đấy mà để ở cái trái là trái cục thì cứ đặtประมาณเป้าประมาณเพียงไม่ก็จะปีเนี่ยตอนหานะมึงเอาอยู่ไรนะมันเช็คกรุ๊ปมันเช็คละมอมนึกอันนั้นตอนหาอยู่การมาตอนหาผมก็ตอนหายังไงคือยังโยมจอบในกรงปัญญาการมาคุณในตามยางยังไงเช็คกรุ๊ปเลยคือสมัยเรื่องรูปเอาตัดไปไอ้ตะอ่อนนั้นมันเช็คกรุ๊ปเลยตอนต่อจำโยใครในปัญญาการตอนหาทั้งนี้เลี้ยงเป็นกรุ๊ปมันจะใช้แต่ตลอดไอ้นั่นไงเจ้าโยมโฮมเองก็จะใช้พอนะไปใช้เช็คกรุ๊ปพอผู้เดียวถ้าบานลานบานหมดตัวให้เจ้าโมเอาลงจัดปันนันปาได้ตุกเมียมันนะเนี่ยว่าตุกก้าจอบตัวนี้ที่จะลังสีที่ตัวเมียเนี่ยเอาตุกก็โยมเอาตุกลังสีตุกเมียก็โยมได้ตันหาได้โมมาได้มาไอ้ตัวตัวตึงจังนั่นว่าปลาเตียนประกันแล้วก็ต้องยอมประกันหมิ่นเนี่ยทั้งตัวปลาเตียนเลยแต่ใบนักใบทำพร้อมไม่ยังนะไปยันยมใบนั่นเลยจอเป็นครัวเลยตกครัวเลยไปยันยมหยอกใบนั่นเป็นไรเนี่ยใบนั่นเมาอย่างโน้อัดเมียนครัวเลยเสียมองตัวมันก็รู้ก็เสียเลยน่ะเสียโดดเชงกล้าเมียนยันยมโดดเชงก่อนเราไปขดมองผมใบผมคนนั้นเตะตัวสับจังไปเนี่ยอะไรนี่คือไปยังเรียกมีไปยังเตะนั่นแหละอันนี้ไปยังเตะยี่สักกี่บุคคลเลยนะตัวบอสโซนนี่น้องđó có choตัวไหน một thì họ xây ra đó mà hey bữa sáng cái gì đâu đấyนั่นไงchân tiền lại nó cứ những đồ ăn ăn từ ở đây thứ mấy đồ khót ở đây nó thì đồ khót cái này và đồ khót nóเป็นสำคัญพุทธดูเอาโยเนี่ยแกอ่านเนี่ยแกมาบอก
មេកអរិយសច្ចៈហ្នឹងគឺអថង្គមៈទាំង8ហ្នឹងអត់អថង្គមៈទាំង8ហ្នឹងគឺផ្លូវកណ្ដាលយោផ្លូវកណ្ដាលពីតែផ្លូវកណ្ដាលហ្នឹងមានផ្លូវ2អមិនឆ្វេងមិនស្ដាំកណ្ដាលវិញ្ញាណញោមមិនស្ដាំស្ដាំទីលាក់ផ្លូវវិញ្ញាណឆ្វេងឆ្វេងទីលាក់ផ្លូវចឹងគឺមិនស្ដាំមិនឆ្វេងគឺកណ្ដាលគឺប្រកបដោយអង្គ8មានសមាទិដ្ឋិសមាសង្កប្បៈសមាវិជ្ជាសមាកម្មន្តាសមាអាជីវោសមាវិជ្ជាមោសមាសតិសមាសមាធិនឹង8យ៉ាងហ្នឹងហើយ8យ៉ាងនេះលោកសង្គ្រោះនៅក្នុងត្រៃសិក្ខាសិលសមាធិបញ្ញាដូចសមាសង្កប្បៈសមាទិដ្ឋិសមាសង្កប្បៈអនុគមបញ្ញាសមាវិជ្ជាសមាកម្មន្តាសមាអាជីវោពិសិលសមាសតិសមាសតិសមាវិញ្ញាណសមាសតិសមាសមាធិអានោះសមាធិណា3យ៉ាងហ្នឹងឥឡូវយើង8យើងឃើញទេយើងមកយក3នេះសិលសមាធិបញ្ញាតើអីទៅសិលអីទៅសមាធិអ្វីទៅបញ្ញាទៀតនោះអានោះវាអត់ទៅទៀតអត់ទៅទៀតឥឡូវយើងគិតថាសិលសមាធិបញ្ញាហ្នឹងវាជាពង្រឹងដោះទៅលើអវិជ្ជាតណ្ហាបាជាកាមឬក៏អស់ដោះទៅលើលោភៈទោសៈមោហៈខ្លីចឹងចុះណាដោះឬហ្នឹងសិលសមាធិបញ្ញាអញ្ចឹងញាតិញោមពុទ្ធបរិស័ទដើម្បីដោះអវិជ្ជាទៅធ្វើម៉េចដោះអវិជ្ជាមេវាមកមេធំមកដោះអាហ្នឹងមួយខ្លួនណាផលិតដោះដើម្បីដោះអវិជ្ជាទៅបានទី1ឲ្យញាតិញោមមានសិលគឺស្អាតស្អំនឹងខ្លួនយើងឲ្យស្អាតស្អំបន្ទាប់ពីយើងមានស្អាតស្អំហើយយើងធ្វើសមាធិបានងាយយកបានសមាធិឬដែលយើងជិះស្អាតស្អំដល់កាយវិចារតិចហើយធ្វើសមាធិឆាប់នឹងឆាប់បានណាដល់ពេលដែលយើងធ្វើសមាធិបន្សុទ្ធចិត្តឲ្យបានល្អហើយដល់ពេលចិត្តសុទ្ធល្អនឹងនៅហើយបញ្ញាកើតឡើងដល់ពេលដែលបញ្ញាកើតឡើងនៅពេលនោះវិញ្ញាណកើតឡើងដល់ពេលវិញ្ញាណកើតឡើងអវិជ្ជានឹងអស់ទៅនេះនៅកន្លែងនេះយល់ណាវាតំតម្លាក់វាហ្នឹងនៅពេលវិជ្ជាកើតឡើងអវិជ្ជាអស់ទៅនៅអវិជ្ជាអស់ទៅនៅសល់អីនៅសល់តែនឹកពៀនហើយនៅតែសុភមង្គលមង្គលហ្នឹងណាវានិយាយថាសេចក្តីសុខមកសុខស្អាតមកកន្លែងហ្នឹងកន្លែងនិរោធអរិយសច្ចៈកន្លែងនឹកពៀនហ្នឹងឯងអញ្ចឹងលោកអ្នកទាំងឡាយកំចាត់អវិជ្ជាទីមុខមុនថាទី1ញញោមមានសិលទី2ញញោមមានសមាធិទី3មានបញ្ញាមាន3ហ្នឹងតពីមាន3ហ្នឹងហើយបញ្ញាកើតឡើងបញ្ញាកើតឡើងអវិជ្ជាអស់ទៅអវិជ្ជាអស់ទៅនៅសល់តែសុខតែម្យ៉ាងប៉ុណ្ណោះតែញញោមតាមស្ទប់ទៅញញោមដល់អត់ទៅញញោមទៅសិលបានហើយសមាធិបានប្រមាណហើយបានទីទួយទីគិតអីនេះអស់ទៅសុខហើយបានតែបានអសិលវិញយើងស្រាលបន្តិចសមាធិស្រាលបន្តិចបញ្ញាស្រាលមែនទេដល់ពេលដល់បានវិជាទៅហត់ព្រួយបានហត់បានហើយហត់បានដល់ហត់រួចទេហត់ជាប់ហើយទៅដល់ជាប់ព្រួយចាប់ចៅផងរួចទេអញ្ចឹងជាសេចក្តីជូនលោកអ្នកសប្បុរសមានប្រមាណប៉ុណ្ណឹងឲ្យស្គាល់ខ្លួនឯងយើងស្គាល់ខ្លួនឯងណាលើសួរយំដល់ចេះចោលណាហើយយំដល់ក្រោយស្គាល់ខ្លួនឯងហ្នឹងមែនហើយស្អីគេខ្លួនឯងហ៎ហើយស្អីគេខ្លួនឯងណោចាំមើលស្គាល់ខ្លួនឯងទេអីខ្លួនឯងចាំប៉ុណ្្នឹងមកយកចាំប៉ុណ្្នឹងខ្លួនមិនមែនខ្លួនតែប៉ុណ្្នឹងឯងតែពេលមិនខ្លួននេះយើងជប់គិតច្រើនណាតាមណាគិតច្រើនទៅអីគិតច្រើនទៅមកគិតច្រើនទៅធម្មតាដោះស្រាយតាមហេតុតាមបច្ច័យធម្មតាអញ្ចឹងទៅវាសុខផ្លូវចិត្តអញ្ចឹងការសម្ដែងពធមានប្រមាណប៉ុណ្ណេះលើគូយ៉ាងណាសូមលោកអ្នកសប្បុរសពុទ្ធបរិស័ទទាំងអស់ខន្តីអភ័យទោសនិងអធិស្ឋានលោកគ្រូគ្រាអតិថិដីណានឹងទូព3អីសូមញាតិញោមពុទ្ធបរិស័ទនឹងអធិស្ឋានហើយញាតិញោមចេះខ្ញុំកាត់ខ្លួនឯងទៅចេះកាត់ចេះរែងយកល្អទៅអាណាមិនល្អបោះចោលហើយយល់ណាពេលខ្លះ
ទៅតាមអធិស្ឋានលោកអ្នកមានបញ្ញាទេនិងលោកអ្នកដែលមានបញ្ញាច្រើនអញ្ចឹងទៅចូលកសិក្រីអញ្ចឹងលោកអ្នកដែលមានបញ្ញាច្រើនក៏ត្រេះរិះបានច្រើនទៅញាតិញោមណាមានបញ្ញាតិចក៏បានត្រេះរិះខ្លះដែរញោមណាមកខែនោះចាំថាខ្លួនមិនមែនខ្លួនអត់ជឿទេណាអត់មានខ្លះទេប៉ុណ្ណឹងសូមអនុមោទនាការសម្ដែងរបស់សូមទៅចប់បានឯង